ស្រីម្នាក់នេះណាគាត់តែពេលប្រឡងហ្នឹងសុំគ្រូទៅបន្ទប់ទឹកមកតែមានណាត្រូវមិត្តរួមសាលារបស់គាត់ហ្នឹងចាក់សម្រាប់គាត់រហូតដល់ទៅ200ដងអ្នកនរគ្នារឿងនេះគឺបានកើតឡើងនៅក្នុងប្រទេសម៉ាឡេស៊ីអ្នកនរកើតឡើងទៅលើបងអូនស្រីម្នាក់នេះដែលគាត់មានឈ្មោះថាយ៉ាប់ឈិងជួយអធិស្ឋានផងមិនសិនជាខ្ញុំនិយាយឈ្មោះខុសហ្នឹងគាត់នឹងទំតែអាយុ16ឆ្នាំទេនៅថ្ងៃទី14ខែតុលាឆ្នាំ2025ហ្នឹងគឺចំថ្ងៃដែលគាត់ប្រឡងផងអ្នកនរគ្នាអញ្ចឹងហើយពេលដែលគាត់ប្រឡងហ្នឹងគាត់ក៏បានសុំគ្រូរបស់គាត់ហ្នឹងទៅបន្ទប់ទឹកអ្នកនរគ្នាក៏ប៉ុន្តែពេលហ្នឹងដែរបន្ទប់ប្រឡងរបស់គាត់ហ្នឹងគឺនៅជាន់ទី3អ្នកនរគ្នាក៏ប៉ុន្តែគាត់ចោះទៅជាន់ផ្ទាល់ដីហ្នឹងតែជាន់ផ្ទាល់ដីហ្នឹងគឺជាបន្ទប់ស្រីហើយមានណាអូនស្រីម្នាក់ហ្នឹងគាត់ក៏ទៅបាននេះក្មេងប្រុសម្នាក់នេះដែលក្មេងប្រុសម្នាក់ហ្នឹងគឺខ្ញុំអត់ទាន់ច្បាស់ទេថាព័ត៌មានខ្លះហ្នឹងគឺគេថាអូនប្រុសហ្នឹងគឺទុំតែអាយុ15ឆ្នាំទេហើយខ្លះហ្នឹងក៏ថា16ឆ្នាំទៅបានចាក់អូនស្រីអ្នកហ្នឹងនៅក្នុងបន្ទប់ទឹកតែម្ដងអ្នកនរគ្នាបានចាក់សម្រាប់អូនស្រីម្នាក់ហ្នឹងចំនួន200លើកអ្នកនរគ្នាហើយព័ត៌មានហ្នឹងគឺមានគេវែកញែកខ្លាំងមែនតើខ្លះហ្នឹងគឺគេនិយាយថាអូនប្រុសហ្នឹងគឺគាត់បានចាក់សម្រាប់កូនស្រីម្នាក់ហ្នឹងតែ50ដងអ្នកខ្លះវិញក៏គេបាននិយាយថាពីរនាក់ហ្នឹងគឺគេជាគូសង្សារនឹងគ្នាអីនឹងឯងដល់ពេលគេឆ្លោះគ្នាគេបែកគ្នាតែខាងប្រុសហ្នឹងក៏ខឹងខាងស្រីនឹងឯងទៅធ្វើរឿងបែបហ្នឹងអ្នកខ្លះវិញក៏គេបាននិយាយថាអូនប្រុសម្នាក់ហ្នឹងគឺគេបានលួចស្រឡាញ់អូនស្រីម្នាក់ហ្នឹងយូរហើយក៏ប៉ុន្តែម្នាក់ស្រីហ្នឹងគឺគេបដិសេធអីអញ្ចឹងណាបើម្នាក់ប្រុសហ្នឹងខឹងធ្វើបែបហ្នឹងទៅក៏ប៉ុន្តែរឿងទាំងអស់ហ្នឹងគឺសិតតែគេវែកញែកហ្នឹងទេអ្នកនរគ្នាហើយករណីហ្នឹងដែរក៏ប៉ូលីសនៅប្រទេសម៉ាឡេស៊ីហ្នឹងក៏គាត់នៅស៊ើបអង្កេតដែរអ្នកនរគ្នាអញ្ចឹងហើយទៅប្រហែលថ្ងៃមុនណាទៅម៉ាក់របស់ជនរងគ្រោះហ្នឹងគឺគាត់បានធ្វើសន្និសីទកសែតហ្នឹងដើម្បីសម្អាតគេឈ្មោះកូនស្រីរបស់គាត់ហ្នឹងទៅនៅម៉ាឡេហ្នឹងគឺមានពាក្យចចាមច្រើនទៅពីរឿងហ្នឹងឯងអញ្ចឹងនៅក្នុងសន្និសីទកសែតហ្នឹងគឺគាត់បាននិយាយច្រើនណាស់អ្នកនរគ្នាក៏ប៉ុន្តែខ្ញុំសូមលើកយកតែអាណាជា main point មួយទី1ម៉ាក់របស់គាត់គឺបាននិយាយថាក្មេងប្រុសម្នាក់ហ្នឹងគឺគាត់បានចាក់កូនស្រីរបស់គាត់អស់200ដងមែនអ្នកនរគ្នាទី2ប៉ូលីសគឺគាត់បាននិយាយថាកូនស្រីរបស់គាត់ហ្នឹងគឺគាត់បានចាក់សើខ្លួនឯងហ្នឹងនៅក្នុងបន្ទប់ទឹកហើយក៏ប៉ុន្តែម្នាក់ប្រុសហ្នឹងគឺគេនៅតែលោបពីលើហ្នឹងចូលបន្ទប់ទឹកម្នាក់ស្រីហ្នឹងហើយពេលហ្នឹងដែរកូនស្រីរបស់គាត់ហ្នឹងក៏គាត់បានសែកហៅឲ្យគេជួយដែរក៏ប៉ុន្តែពេលណាដែលគេទៅដល់ហ្នឹងគឺម្នាក់ប្រុសហ្នឹងគឺ run away បាត់ហើយអ្នកនរគ្នាអញ្ចឹងហើយពេលដែលគ្រូបានដោះសើនៅក្នុងបន្ទប់ទឹករបស់កូនស្រីហ្នឹងហើយគឺមានណាកូនស្រីហ្នឹងគឺគាត់បានបាត់បង់ជីវិតបាត់ទៅហើយមួយទៀតកូនស្រីរបស់គាត់ហ្នឹងគឺមិនដែលស្គាល់ម្នាក់ប្រុសហ្នឹងទេអ្នកនរគ្នាគឺអត់ដែលស្គាល់សោះតែម្ដងហ្មងណាក្មេងប្រុសម្នាក់ហ្នឹងក៏អត់ដែលសារភាពស្នេហ៍ទៅកូនស្រីរបស់គាត់ដែរនឹងនេះគឺជាអ្វីដែលម៉ាក់របស់គាត់បានធ្វើសន្និសីទកសែតប្រាប់ទៅសារព័ត៌មានអញ្ចឹងណាអ្នកនរគ្នានេះគឺជារឿងរ៉ាវរបស់បងអូនស្រីម្នាក់នេះហ្នឹងឯងដែលអារម្មណ៍ឲ្យខ្ញុំអត់ជឿសោះតែម្ដងដែលក្មេងតុំតែអាយុ5 10 6 10ឆ្នាំឯងតែហ៊ានចាក់សម្រាប់មនុស្សរហូតដល់ទៅ200ដងអ្នកនរគ្នាចាក់ដកអញ្ចឹងណាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងអ្នកនរគ្នាហើយចាំជួបគ្នាវីដេអូក្រោយបាយបាយ